អឺសួស្តីបងប្អូនទាំងគ្នាបាទបងប្អូនណាខ្លះដែលមានបញ្ហាទាក់ទងទៅនឹង microphone computer និយាយអត់សូវឮឮតិចតិចបំផុតពិបាកស្ដាប់សំឡេងអត់ល្អពេលខ្លះងល់រ៉ែអញ្ចឹងណាជាងយើងត្រូវការកំណត់ពេលយើង ដោត microphone ទៅហ្នឹងយើងត្រូវកំណត់សិនមុនយើងអាចប្រើប្រាស់បានមិនថា microphone ប្រភេទណាទេណាឲ្យទៅ ដោតជាមួយនឹង computer យើងត្រូវកំណត់វាសិននេះបងប្អូននេះមើលកន្លែងនេះណាកន្លែងរូបនេះកន្លែងរូប speaker ហ្នឹងយើងមកស្ដាំលើវាទៅធម្មតាអានេះលើ Windows 10 11ក៏ស្តៀងគ្នាដែរអត់ខុសគ្នាទេហើយចុចលើ Open Sound Settings បន្តមកទៀតនេះមុនឃើញឃើញឃើញកន្លែង microphone ហ្នឹងបើខ្ញុំដំណើរការអញ្ចឹងពេលយើងនិយាយទៅគឺវាលោតលោតឡើងរហូតនេះកន្លែងនេះហើយវាធម្មតាបើសិនជាវាអត់លោតខ្លាំងទេមានន័យថាវាអត់សូវស្រូបទេវាអាចលោតបន្តិចបន្តិចនៅគេនេះអញ្ចឹងមានន័យថាវាអត់សូវស្រូបសំឡេងទេអញ្ចឹងយើងចូលកន្លែងនេះតែកំណត់វានេះ device property អាចុច device property ហ្នឹងមកហើយកន្លែងនេះបងនេះកន្លែង volume នេះណាបើកាលណាវានៅទៀបចេះអាហ្នឹងអត់សូវលឺទេអញ្ចឹងចូលទៅយើងតម្លើងវាឲ្យដល់8ជាង9ជាងយ៉ាងមកណាបាទកុំដល់100ពេកដល់100ក៏វាមានបញ្ហាសម្លេងដែរវាលឺរ៉ែងល់អត់សូវច្បាស់ណា8ជាងក៏បានហើយតែប៉ុណ្្នឹងគឺរួចរាល់បងប្អូនណាបាទហ្នឹងហើយអញ្ចឹងអឺសង្ឃឹមថាបងប្អូនអាចធ្វើបានបើមានចម្ងល់អីផ្សេងទៀតអាច comment សួរបានហើយបងប្អូនបាទកុំភ្លេចជួយ like, subscribe, follow YouTube channel និង Facebook page ផងដែរដើម្បីទទួលបានវីដេអូថ្មីៗច្រើនទៀតអរគុណជម្រាបលា។